មានបងបងជាច្រើនគាត់សួរថាអូន Calypso នេះជាម៉ូតូរបស់ខ្មែរមែនអត់អូនបើសិនជាម៉ូតូរបស់ខ្មែរបងគ្រប់ត្រូលពេញទំហឹងហ្មងណាបងឲ្យក្រុមគ្រួសារបងទិញជិះម្នាក់មួយម្នាក់មួយហ្មងហើយខ្ញុំក៏បានបញ្ជាក់ប្រាប់គាត់ថាបងម៉ូតូ Calypso នេះជាម៉ូតូរបស់ខ្មែរយើងតាបងស្នាដៃកូនខ្មែរអ្នកបង្កើតខ្ញុំទៅដល់រោងចក្រផ្ទាល់ខ្ញុំទៅមើលដល់រោងចក្រទៀតហ៎បងស្នាដៃកូនខ្មែរយើងអ្នកច្នៃប្រឌិតអ្នក design ទាំងរូបរាងហើយនឹងប្រព័ន្ធបច្ចេកវិទ្យាទំនើបទៀតហើយ Calypso នេះជាបងទិញចំណេញខ្លាំងមែនទែនតម្លៃម៉ូតូត្រឹមតែ1980បងបាន insurance មួយឆ្នាំហើយថែមស្លាកលេខជូនបងកាដូពេលជាក់ប្រយ័ត្នតែក្រួយសាំងកញ្ចក់អង្គុយមួយសុវត្ថិភាពឥឡូវហ្នឹងមានការធានាលើម៉ាស៊ីនរហូតដល់10ឆ្នាំមកបងបងមានសភៅធានាក្រដាសអីត្រឹមត្រូវទាំងអស់បងចង់បាន Calypso នេះជានៅក្នុងហាងនៅឡើយមានគ្រប់ឡាយគ្រប់ពណ៌បងអាចមកមើលដល់ទីតាំងហាងផ្ទាល់បានណាមាន5ពណ៌នៅក្នុង stock បងបងសម្រាប់ទីតាំងហាងម៉ូតូលយលយគឺនៅភ្នំពេញនៅស្តុបគិរីរម្យផ្លូវ143តមកកែង248ផ្លាកឈ្មោះហាងលយលយសាខាទី2បងចង់ដឹងព័ត៌មានច្បាស់ជាងនឹងទាក់ទងតាម page តាម Telegram បានអរគុណ។